យើងមកមើលពីអត្រាប្ដូរប្រាក់របស់លុយឥណ្ឌាវិញណាពុកម៉ែបងប្អូនលុយឥណ្ឌាគេចាយលុយរូពីហើយបើលុយខ្មែររបស់យើងរៀលហើយលុយអាមេរិកគឺដុល្លារនៅមួយស្លឹកនេះគឺ10រូពីហើយបើយើងដូរមកទៅជាលុយខ្មែរបានខ្ទង់490អើយើងនិយាយឲ្យស្រួលស្ដាប់ទៅ500ចុះ500រៀលណាស្មើនឹងក្រដាសអឺរៀលរបស់យើងមួយស្លឹក500អានេះពីមុខហើយយើងមើលពីក្រោយលុយឥណ្ឌាមើលទៅវារៀងញ៉ៃញ៉ៃពីក្រោយណាភាពភាពដូចមានយ័ន្ត ភាពដូចយ័ន្តគេធ្វើទៅស្លឹកដូចយ័ន្តអញ្ចឹងយើងមើលមួយស្លឹកទៀតមួយស្លឹកនេះគឺក្រដាស20រូពីដូរជាលុយខ្មែរបានជិត1000រៀលដែរវាបាន986បើថាលុយរៀលរបស់យើងវាអត់មានកតុយចុកចុចចុចបន្តិចហ្នឹងទេយើងអាចដូរទៅជាបាន1000បានវាខុសទៅគ្នាបន្តិចណាដុល្លារបាន0.24សម្រាប់20រូពីហ្នឹងណាអានេះពីក្រោយពីក្រោយយ៉ាងស្អាតគួរសមដែរមួយស្លឹកនេះគឺ50រូពីដូរលុយខ្មែរបាន2500ហើយលុយដុល្លារបាន0.6អានេះពីក្រោយហើយយើងមើលមួយស្លឹកនេះទៀតគឺ100រូពី100រូពីបានខ្ទង់4900ហើយបើសិនជាយើងប្រកត់ទៅវាបានខ្ទង់5000ដែរស្មើនឹងក្រដាសអឺរៀលរបស់យើង5000រៀលសម្រាប់100រូពីហ្នឹងណាអញ្ចឹង100គេស្មើនឹងយើង5000រៀលហើយយើងដូរដុល្លារបានខ្ទង់1.2ដុល្លារយើងទៅមើលក្រដាសមួយស្លឹកទៀតគឺប្រភេទអ200 200រូពីយើងដូរលុយខ្មែរបាន9800ហើយដុល្លារបាន2.4ហើយមួយស្លឹកនេះគឺមួយស្លឹកទៀតគឺប្រភេទ500រូពីលុយឥណ្ឌាយើងដូរទៅបានខ្ទង់24000ហើយដុល្លារបាន6ដុល្លារមួយស្លឹកចុងក្រោយនេះគឺក្រដាសធំជាងគេបំផុតរបស់លុយឥណ្ឌាអីដែលជាប្រភេទ2000រូពីយើងអាចដូរលុយខ្មែរបានខ្ទង់98000ហើយលុយដុល្លារបាន24ដុល្លារដែរហើយបើយើងសួរថាមានក្រដាស23 24ដុល្លារអត់គឺអត់មានទេហើយចុះលុយខ្មែររបស់យើងមាន98000អត់ក៏អត់មានដែរគឺមានក្រដាស100,000តែម្ដងហើយសម្រាប់រូពីគឺមាន2000រូពីOK អញ្ចឹងការអឺកណនីទៅលើអត្រាប្ដូរប្រាក់របស់ឥណ្ឌាគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនមានចម្ងល់អីបន្ថែមអាចសួរបានហើយចង់ឲ្យធ្វើជាវីដេអូប្រភេទលុយអីផ្សេងៗក៏អាច comment នៅពីក្រោមវីដេអូនឹងបានដែរអរគុណច្រើន។